ការសូមរឿយរឿយនាំបែកមិត្ត គឺណាព្រះអង្គប្រពភិក្ខុនៅក្រុងអាលវ័យ ហើយនាំគ្នាធ្វើកត់បៀតបៀនអ្នកស្រុកដោយការសូមចឹងហ្នឹងណា បៀតបៀន។ ព្រះអង្គសម្ដែងក្នុងវិជាដកដែរ សូមតាំងពីរបស់របរយកមកធ្វើកត់ សូមទាំងមនុស្ស សូមទាំងមនុស្សយកមកឲ្យធ្វើទៀត ដល់អញ្ចឹងអ្នកស្រុករវល់ គឺឃើញតែភិក្ខុទៅរត់ពួនហ្មងចឹង អត់ឲ្យជួប មើលពីចម្ងាយទៅឃើញមេគោក្រហមក្រហមរត់ដែរ រហូតដល់ព្រះមហាកស្សបៈក៏រត់ក៏គេច។ ព្រះមហាកស្សបៈបិណ្ឌបាតអត់បានចង្ហាន់ សួរភិក្ខុទាំងឡាយទៅបានដឹងរឿង ទូលព្រះរាមាពភាទៅ បានព្រះអង្គសម្ដែងពីជាដករំលឹក ក្នុងកាលនោះព្រះអង្គជាតបោះបង ហើយព្រះអនន្តជាតបោះប្អូន ទៅនាំគ្នាទៅបួសហ្នឹងឯង ហើយមាននាគរាជហ្នឹងចេះតែមកគោរពប្រណិប័តតបោះប្អូនហ្នឹងក្នុងរូបកាយជាមនុស្ស ដល់ទៅពេលបាយបង្គំលាទៅវិញ និមិត្តទៅជានាគ ស្រឡាញ់ព្រះតបោះនឹងពេក យកកតុយមកចាប់គាត់ព្រះតបោះនឹងអស់ចិត្តហើយបានទៅ ហើយព្រះតបោះនឹងដឹងថាអឺមិនមានអន្តរាយអីហើយហ្នឹង ប៉ុន្តែវានៅភ័យខ្លាចចឹងហើយ អ្នកតរាជមករុំមកពាត់អីចឹងទៅ ភ័យភ័យភ័យ នឹងធ្វើយ៉ាងម៉េចដើម្បីឲ្យរួចពីភ័យហ្នឹង ក៏ព្រះតបោះបងនឹងប្រាប់ថា បើមិនចង់ឲ្យអ្នកនឹងមកទៀត ឃើញមកលើក្រោយណា សូមរបស់ដែលអ្នកនឹងពេញចិត្តទៅ ឃើញអ្នកនឹងពេញចិត្តអីជាងគេ គឺថាពេលដែលមកហ្នឹងមានកែវមនី។ ដល់អញ្ចឹងបានដឹងរឿង អ្នកករាជមកលើក្រោយសូមកែវមនីណា អ្នកករាជត្រឡប់ទៅវិញបាត់ គ្រាន់តែឮសូមកែវមនី ខ្ញុំណាទៅវិញណា លើក្រោយលោបលោបមកទៀត គ្រាន់តែមកដល់ខ្លោងទ្វារអាស្រម ត្រែងសូមបាត់ណា ឲ្យអាត្មាសូមកែវមនីនឹងមក អ្នករាជទៅវិញបាត់។ លើក្រោយទៅបោះទៅចាំនៅមាត់ទឹក ក៏ត្រង់តែអ្នករាជអើតពីទឹកមក ឲ្យកែវមនីអាត្មាហ្នឹងឯង។ អ្នករាជហ្នឹងពោលថា លោកម្ចាស់សូមនៅរបស់ដែលជាទីស្រឡាញ់របស់ខ្ញុំកណា ខ្ញុំណាបានបាយបានទឹកបានអ្វីអ្វីដោយអានុភាពនៃកែវមនីហ្នឹង លោកម្ចាស់ណាសូមកែវមនីហ្នឹងដែលជារបស់ដែលជាទីស្រឡាញ់ពេញចិត្តហ្នឹង អញ្ចឹងគឺថាខ្ញុំកណាមិនបានមកផ្គាល់លោកម្ចាស់ទៀតទេ ហ្នឹងហើយ ហ្នឹងហើយ។ នេះពោលក្នុងមនីកដ្ឋជាដក បាយនិងទឹកកើតដល់ខ្ញុំកណាច្រើនក្រៃពេក ព្រោះហេតុនៃកែវមនីនេះ ខ្ញុំនឹងមិនឲ្យកែវមនីដល់លោកចាស់ទេ លោកជាអ្នកសូមហួសហេតុ ខ្ញុំនឹងមិនមកកាន់អាស្រមរបស់លោកទៀតទេ លោកការសូមកែវមនីដែលកើតអំពីថ្ម នាំឲ្យខ្ញុំតក់ស្លុតដូចជាមនុស្សកំឡោះដែលមានដៃកាន់ដាវសំលៀងហើយដោយថ្មយ៉ាងមុត ហើយបានញ៉ាំងខ្ញុំឲ្យតក់ស្លុតដូច្នោះឯងហ្នឹង។ ឃើញតាបោះនឹងដូចអ្នកកាន់អាវុធតម្រង់100អញ្ចឹង គ្រាន់តែមកសូមហ្នឹងស្លុតហ្មងចឹង ខ្ញុំមិនឲ្យកែវមនីនេះដល់លោកទេ ព្រោះលោកជាអ្នកសូមហួសហេតុ ខ្ញុំនឹងលែងមកកាន់អាស្រមរបស់លោកហើយ។ ដល់អញ្ចឹងទៅក្រោយមកតាបោះនឹងនឹកនឹកនេហ្នឹងចឹងហ្នឹងហើយ ដល់តែឈប់មកនឹកនឹកចឹងទៅឡើងស្គម បានតបោះពពោធិសត្វជាបងនឹងបានទៅលួងលោម ពោលថាបុក គ្គលដឹងនៅវត្ថុណាថាជាទីស្រឡាញ់របស់គេ មិនត្រូវសូមវត្ថុនោះទេសេចក្តីស្អប់រមែងមានព្រោះការសូមជ្រុលពេកដូចស្ដេចនាគដែលត្រូវព្រាមសូមកែវមณีក៏បានទៅកាន់ទីដែលមើលលែងឃើញគឺថាចាប់គឺឈប់មកជួបតបោះចាប់តាំងពីពេលនោះណាអាហ្នឹងខ្ញុំណាហ្នឹងឯងលើកយកវិជាដកពីនេះពីនោះមកហ្នឹងជារឿងរ៉ាវដែលព្រះពុទ្ធអង្គទ្រង់ប្រពសម្ដែងហើយក៏ប្រមូលយកអត្តន័យសេចក្តីមកបញ្ជាក់នៅក្នុងរឿងដែលសត្វលោកយើងនឹងមិនបានកំណត់ដឹងនៅនាមរូបហ្នឹងចឹងម្ល៉េះហើយវាមានរឿងមិនស្គាល់ប្រមាណដូចជាអ្នកជីកអណ្ដូងចាស់បានមាសបានប្រាក់ហើយនឹងបានកែវមณีហើយនឹងមិនស្កប់ស្កល់ចេះតែជីកទៅរហូតដល់ទៅទំលាយទីកន្លែងរបស់នេះទៀតតើតែស្លាប់បាត់បង់ជីវិតអស់នៅតែព្រះបរមពុរិស័ទជានាយឈ្មួញនឹងតែប៉ុណ្្នឹងហើយបានទ្រព្យសម្បត្តិទាំងអស់នឹងមកធ្វើបុណ្យធ្វើទានទៅតាមយថាកម្មទៅហើយការមិនស្គាល់ប្រមាណក្នុងភោជនរបស់ភិក្ខុដែលមានអតីតជាតិជាសត្វសេកហ្នឹងហើយឬក៏ដូចជារឿងរ៉ាវប្របាទមុនធាតុតហ្នឹងដែលព្រះអង្គលើកឡើងដើម្បីឲ្យឃើញថាតើយើងត្រូវការប្រាថ្នាអីហ្នឹងហើយអ្វីទាំងអស់ហ្នឹងអ្នកណាអ្នកបានហើយតាមតែសេចក្តីត្រូវការហ្នឹងរវល់មែនទេណាវល់ខ្វល់តើប្រាស់ពេលវេលាអស់ជាតិហ្នឹងប៉ុន្តែការដែលមិនប្រាថ្នាមានវាសំខាន់ត្រង់កន្លែងហ្នឹងតណ្ហខយៈរតោហោតិសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងមិនត្រេកអរនៅក្នុងកាមទាំងឡាយសូម្បីតែជាទឹកក៏ប៉ុន្តែមកត្រេកអរនឹងការអស់តណ្ហាព្រោះការអស់តណ្ហាមានឃើញទេគុណចាស់ស្ដាប់ចំណុចត្រង់ដែលថាការដែលមិនចាំបាច់ប្រាថ្នានឹងមាននៅកន្លែងណាមាននៅត្រង់ការសិក្សានាមរូបនេះឯងនាមរូបនឹងមិនចាំបាច់បានអីមែនអញ្ចឹងណាចឹងអស់ចាមែនជាក់ស្ដែងណាមិនមែនរឿងសម័យមិនមែនរឿងនៅណាទេគឺថានាមរូបមានគ្រប់អង្គគ្រប់គ្នានាមរូបនឹងឯងដែលអត់ត្រូវការអ្វីទាំងអស់ប៉ុន្តែតលតែនាមរូបនឹងឯងប្រកាសដល់វិបស្សនាទៀតនឹងឯងបាននាមរូបនឹងជាអារម្មណ៍នៃការអស់តណ្ហាហើយតើយើងសុខចិត្តរវល់ដែលមិនចេះគ្រប់នឹងឬក៏ត្រូវមករកការដែលមិនចាំបាច់ប្រាថ្នាវិញអាហ្នឹងសំណួរដែលមិនចាំបាច់ឆ្លើយទេគឺជាសំណួរដែលសម្រាប់ឲ្យយើងបានយល់ធម៌របស់ព្រះអង្គតើយើងចេះតែប្រព្រឹត្តទៅរកការខ្វល់ការរវល់ឆ្លោះប្រកែកតោះតេងកើតទុកសោកផ្សេងហ្នឹងមិនមានទីបំផុតហ្នឹងឬក៏ត្រូវមករកការដែលមិនប្រាថ្នាវិញការមិនប្រាថ្នាមានត្រេកអរក្នុងការអស់ទៅនៃតណ្ហាត្រេកអរក្នុងការដែលមិនចាំបាច់ប្រាថ្នាហើយការដែលមិនប្រាថ្នានេះគឺជាព្រះនិព្វាននឹងព្រះអត្ថកថាបញ្យល់ពីតណ្ហកយៈរតោហោតិហ្នឹងគឺថាការអស់ទៅនៃតណ្ហាហ្នឹងគឺវាត្រូវអស់កាលណាបើមកដល់ព្រះនិព្វានតណ្ហាហ្នឹងគឺរលត់មកដល់ព្រះនិព្វានហ្នឹងមកដល់យ៉ាងម៉េចគឺដោយអំណាចនៃការអប់រំនៅបញ្ញាកំណត់ដឹងនៅនាមរូបហ្នឹងរហូតដល់ទៅការចេះដឹងហ្នឹងឆ្លងពីនាមរូប លះបង់នៅអារម្មណ៍ដែលជាសង្កតធัวនឹងឯង កាន់យកនៅព្រះនិព្វានដែលមិនមានជារៀបជាធិមរណៈ មិនមានការកើត មិនមានការប្រព្រឹត្តទៅ មិនមាននិមិត្ត មិនមានការប្រមូលមកនៅកម្ម មិនមានបដិសន្ធិនឹងជាអារម្មណ៍ តណ្ហាក៏អស់ នឹងដែលឈ្មោះថាមកដល់ព្រះនិព្វានក៏អស់តណ្ហាទៅ ព្រះនិព្វាននឹងឈ្មោះថាជាការអស់ទៅនៃតណ្ហា។ ចឹងគឺថាព្រះនិព្វានដែលមិនមានតណ្ហានឹងឯង បានជាមានការអស់ទៅនៃទុក្ខ ហើយមិនមែនព្រះនិព្វាននឹងក្នុងលក្ខណៈដតីអីផ្សេងទៀតទេ ព្រះនិព្វាននោះគឺនៅក្នុងលក្ខណៈដែលស្ងប់ ដែលមិនមានសង្កតធัวនឹងឯង ពីព្រោះព្រះនិព្វានជាអារម្មណាធិបតី អារម្មណ៍ដ៏ជាទីគោរពនឹងស្ថិតនៅក្នុងសេចក្តីស្ងប់ជាលក្ខណៈនឹង ដោយអំណាចនៃវិបស្សនាដែលបានកំណត់ដឹងនៅនាមរូបនេះឯង មានអ្វីដែលកើតឡើងក្រៅអំពីនាមរូបដែលជាសង្កតធัวនឹងទៀត? ហើយយើងគិតឆ្ងល់ថា ក្រែងលោមានព្រះនិព្វាននៅឯណា មានព្រះនិព្វានកើតឡើង ឬក៏មានទីតាំងថិតថេរទៀងទាត់នៅឯណា? អត់មានទេ អត់មានទេ អត់មានព្រះនិព្វានកើត អត់មានព្រះនិព្វានទីតាំងអីនៅណាទេ។ ព្រះនិព្វានតលតែមានបញ្ញាបានឃើញពីការកើតឡើងនៃទុក្ខប្រព្រឹត្តទៅព្រោះអាស្រ័យបច្ច័យនឹងឯង មានតែប៉ុណ្ណឹង គឺទុក្ខហើយនឹងសមុទយៈហ្នឹង ឃើញពីការអស់ទៅវិញនៃទុក្ខ អាហ្នឹងគឺឃើញព្រះនិព្វានណា។ ឃើញព្រះនិព្វានហ្នឹង គឺឃើញពីការអស់ទៅនៃទុក្ខហ្នឹង មានឃើញមានត្រង់ដែលការអស់ទៅនៃទុក្ខនឹងឯង ដែលបញ្ញាឃើញព្រះនិព្វានហ្នឹងតាមរយៈនៃវិបស្សនា។ អត់មែនព្រះនិព្វាននឹងអ្វីដទៃទេ គ្រាន់តែថាកាលដែលមិនទាន់កំណត់ដឹងនៅទុក្ខ វានៅជាប់ដោយសេចក្តីប្រកាន់តែខ្លួន វាត្រូវនឹករកព្រះនិព្វាននឹងផ្សេងពីការអស់ទៅនៃទុក្ខនឹង ដើម្បីខ្លួនជាអ្នកបាននិព្វាននឹងហ្នឹងហើយ ដែលយល់ខុសទៅ យល់ច្រឡំទៅក្នុងព្រះនិព្វានហ្នឹងណា ដោយអំណាចសកាយតិដ្ឋិហ្នឹង ដែលនាំឲ្យមានការយល់ខុសគ្រប់បែបយ៉ាងទាំងអស់ យល់ខុសក្នុងអរិយសច្ចធម៌ យល់ខុសក្នុងទុក្ខ យល់ខុសក្នុងនិព្វាន ក្នុងនិរោធ។ តែដល់ទៅកំណត់នាមរូប វាត្រូវលះការយល់ខុសហ្នឹង សម្មាទិដ្ឋិចម្រើនឡើង មានស្អីក្រៅទៅពីទុក្ខហ្នឹងហើយ? បើព្រះនិព្វានមិនមែនជាការអស់ទៅនៃទុក្ខនឹងទេ តើជាប្រយោជន៍អី? បើព្រះនិព្វានមិនមែនជាការអស់ទៅនៃទុក្ខនឹងទេណា តើព្រះនិព្វាននឹងមានប្រយោជន៍អីហ្នឹងហើយ? ប៉ុន្តែដោយសារយើងសម្គាល់ថាមានយើងជាអ្នកបាននៅព្រះនិព្វានហ្នឹង ទោះជាគិតទៅមិនដឹងព្រះនិព្វានហ្នឹងយ៉ាងណា ក៏នៅក្នុងគំនិតថាយើងនឹងបានសេចក្តីសុខក្នុងព្រះនិព្វាន សម្រាប់ព្រះនិព្វាន ព្រោះឮតែអស់តណ្ហា អស់កិលេស អស់ទុក្ខអីអីហ្នឹង វានៅក្នុងសេចក្តីសម្គាល់ថាយើងអ្នកអស់កិលេស អស់តណ្ហា អស់ទុក្ខ អ្នកបាននិព្វានហ្នឹង គឺដោយតួទិដ្ឋិហ្នឹងដែលសាងនិព្វានឡើង គឺជានិព្វានទិដ្ឋិ ទិដ្ឋធម្មនិព្វានវាទ។ វាមានការយល់ខុសសម្គាល់ទៅក្នុងព្រះនិព្វានថាអញ្ចេះថាអញ្ចោះហ្នឹងណា ហ្នឹងឯង មកពីវាចាំបាច់ត្រូវឲ្យខ្លួនឯងបាននឹងនិព្វានហ្នឹង តែដល់ទៅកំណត់ដឹងនៅទុក្ខសច្ចទៅ វាដកសកាយតិដ្ឋិមក វាអត់មាននិព្វានដែលចាំបាច់ត្រូវឲ្យខ្លួនយើងបាននិព្វាននោះទេ តែក៏គឺជាការអស់ទៅនៃទុក្ខនឹងឯង។ ការអស់ទៅនៃទុក្ខនឹងមានដោយអំណាចនៃអរិយមគ្គនឹងឯងជាហេតុ បានជាមានទុក្ខនិរោធនឹង។ អត់អរិយមគ្គទេ មានទុក្ខនិរោធនឹងមកពីណា? នឹងឯង។ អញ្ចឹងគឺព្រះនិព្វានដែលជាប្រយោជន៍ជាទីបំផុតនៃព្រះមច្ចរិយធម៌នោះ គឺអរិយមគ្គដែលអប់រំទៅក្នុងសិល សមាធិ បញ្ញា ពីលោកយៈទៅដល់លោកតរៈហ្នឹង គឺ មានព្រះនិព្វានជាបរិយោសានហ្នឹងគឺដោយអំណាចអរិយមគ្គដែលប្រព្រឹត្តទៅក្នុងការអប់រំសិលសមាធិបញ្ញាឬក៏អប់រំសតិប្បដ្ឋាននឹងឯងដែលអរិយមគ្គហ្នឹងធ្វើឲ្យកិលេសហ្នឹងអស់ទៅដូច្នេះព្រះនិព្វានដែលជាបរមត្ថៈដែលជាប្រយោជន៍ហ្នឹងត្រង់ដែលអស់កិលេសហ្នឹងឯងហើយសេចក្តីទុក្ខហ្នឹងក៏វាអស់សមុទយៈវាអស់បច្ច័យការអស់ទៅនៃទុក្ខហ្នឹងឯងជាទុក្ខនិរោធៈអរិយសច្ចៈព្រះកេវំបតិបានប្រកាសដល់ភិក្ខុសង្ឃទាំងឡាយថាខ្ញុំកណាបានស្ដាប់ផ្ទាល់ពីព្រះដ៏មានពភាព្រះអង្គទ្រង់ប្រកាសសម្ដែងថាបុគ្គលណាឃើញទុក្ខគឺបុគ្គលនោះឃើញសមុទយៈឃើញនិរោធឃើញមគ្គនឹងព្រះកវំបតិប្រកាសសម្ដែងក្នុងសង្យុត្តនិកាយមហាវីរវៈសច្ចៈសង្យុត្តណាហ្នឹងឯងខាងចុងនៃសច្ចៈសង្យុត្តហ្នឹងព្រះកវំបតិនៅក្នុងចំណោមអង្គដែលជាសម្លាញ់របស់ព្រះយុសហ្នឹងឯងចឹង4អង្គដែលទៅមុន50អង្គហ្នឹងតែ4អង្គហ្នឹងមានមួយអង្គពនាមកវំបតិណាហ្នឹងឯងហើយជាព្រះរហន្តមានរិទ្ធទេទប់ទឹកទលេសារភូអត់ឲ្យហូរមកទឹកនឹងឡើងឡើងឡើងដូចភ្នំយ៉ាងឯងចឹងភ្នំទឹកដោយរិទ្ធដើម្បីភិក្ខុសាមណេរទាំងឡាយដែលនិមន្តទៅតាមព្រះដ៏មានវិភាកក្នុងដែនសាកេតគឺទីសេនាសនៈអត់គ្រប់គ្រាន់ចឹងលោកត្រូវទៅសឹងនៅតាមវាលខ្សាច់មាត់ទន្លេសារភូហ្នឹងត្រាប់ទៅយប់ឡើងទឹកជន់មកសាមណេរលោកស្រែកយ៉ៃយ៉ៃហើយព្រះដ៏មានវិភាកត្រាស់ឲ្យព្រះកវំបតិនឹងឯងទប់ទឹកនឹងកុំឲ្យហូរមកទឹកចំនួនធ្លាក់ពីលើចុះមកហ្នឹងព្រះកវំបតិទប់ទឹកនឹងបានចឹងហើយក៏ល្បីពនាមលោកហ្នឹងនឹងឯងក្នុងសម័យកាលហ្នឹងតែមកសម័យយើងសប្តាហ៍ថ្ងៃនេះអត់សូវល្បីទេអញ្ចឹងបានមានអ្នកគូរូបព្រះកវំបតិហ្នឹងបិទពភៈហ្នឹងហ្នឹងឯងមកពីមិនល្បីឈ្មោះដោយព្រះអនន្តព្រះតរិបុត្រប្រមុខលានព្រះរាហុលព្រះកោណ្ឌញ្ញៈព្រះមហាកស្សបៈអីហ្នឹងណាហ្នឹងហើយប៉ុន្តែសម័យកាលហ្នឹងគឺព្រំណាភ្នំអញ្ជលីថ្វាយបង្គំព្រះកវំបតិណាហើយព្រះដ៏មានវិភាកក៏ទ្រង់សរសើរព្រះកវំបតិហើយព្រះកវំបតិហ្នឹងបានប្រកាសនៅពុទ្ធដីកាហ្នឹងក្នុងសច្ចៈសង្យុត្តហ្នឹងបុគ្គលណាឃើញទុក្ខគឺបុគ្គលហ្នឹងឃើញសមុទយៈឃើញនិរោធឃើញមគ្គបុគ្គលណាឃើញសមុទយៈគឺឃើញទុក្ខឃើញនិរោធឃើញមគ្គបុគ្គលណាឃើញនិរោធគឺឃើញទុក្ខឃើញសមុទយៈឃើញមគ្គបុគ្គលណាឃើញមគ្គគឺឃើញទុក្ខឃើញសមុទយៈឃើញនិរោធណានេះគឺព្រះដ៏មានភិក្ខព្រះអង្គទ្រង់ប្រកាសសម្ដែងខ្ញុំបកណាស្ដាប់ចំពោះពុភៈផ្ទាល់ព្រះអស់ពីព្រះអង្គមកបើមិនមានសតិប្បដ្ឋានកំណត់ដឹងនៅនាមរូបជាប្រកដីនឹងទេមិនបានដឹងនៅទុក្ខសច្ចៈទុក្ខញាណੰហ្នឹងទុក្ខេញាណੰហ្នឹងគឺអត់មានបញ្ញាដែលដឹងទុក្ខនឹងអត់មានមិនអាចដកសកាយទិដ្ឋិចេញបានគឺមិនអាចដឹងថាព្រះនិព្វានតាមសេចក្តីពិតនឹងយ៉ាងម៉េចទេចឹងវាជារឿងដែលនៅសម្គាល់ថាមានខ្លួនយើងដដែលហ្នឹងគ្រាន់តែថាដើម្បីព្រះនិព្វានទៅក៏ធ្វើបុណ្យប្រទានសាសិលឬក៏ប្រាថ្នានៅព្រះនិព្វានហ្នឹងទៅនឹងឯងហើយបានជាឧបការៈស្ដាប់ពធសិក្សាពធនឹងឯងចឹងអញ្ចឹងក៏ជាប្រយោជន៍សំខាន់ត្រង់ដែលស្ដាប់ពធបាននឹងឯងទីបំផុតបានឃើញនៅព្រះនិព្វានតាមសេចក្តីពិតខុសអំពីនិព្វានទិដ្ឋិដែលខ្លួនឯងយល់ពីមុនមកនោះដែលវាទាក់ទងនឹងខ្លួនយើងអ្នកបាននិព្វានហ្នឹងណាឬក៏នៅក្នុងការសង្ស័យអីហ្នឹងគឺត្រូវអស់ការសង្ស័យហ្នឹងទៅពីព្រោះបានដកសកាយទិដ្ឋិចេញអំពីនាមរូបដែលកំពុងមានកំពុងប្រកបជាប្រកដីក្នុងខណៈនេះឯងចឹងហ្នឹងហើយឃើញទីតាំងនៃការអស់ទៅនៃតណ្ហាមិនងាយទេណាចឹង។ មិនងាយបានជួបបានប្រទះបានដឹងទីតាំងនៃការអស់តណ្ហាទេណា មានតែរវល់ មានតែខ្វល់ទៀតហ្នឹងឯង។ ហើយស្រាប់តែបានមកចេះដឹងថានាមរូបមានរៀងព្រះអង្គរៀងខ្លួនស្រាប់ហើយ អត់មានលំបាកទៅសូមទៅខ្ចីពីអ្នកដទៃណាទេ គ្រប់គ្រាគ្រប់ពេលវេលា។ ហើយនាមរូបនឹងគឺប្រកបលក្ខណៈដែលឲ្យកំណត់ដឹងជាប្រកដីនឹងឯង អត់ត្រូវការអ្វីទាំងអស់ មែនអញ្ចឹងណា ចឹងគ្រប់គ្រាគ្រប់ពេលវេលាណា។ ហើយស្ថិតនៅក្នុងវិស័យនៃពុទ្ធបរិស័ទយើងសពថ្ងៃ អាចកំណត់ដឹងបានណា មិនមែនចេះតែលហេមលហាម ចេះតែត្រូវការ ចេះតែប្រាថ្នា ចេះតែរស់អីឲ្យខ្លួនឯង មិនមែនចេះតែទៀមទាការរស់នៅអីទៅនោះទេណា។ នាមរូបនេះគឺជាអារម្មណ៍នៃការបញ្ចប់បញ្ហាគ្រប់យ៉ាង ការទៀមទា ការខ្វាយខ្វល់គ្រប់រឿងទាំងអស់ ពីព្រោះអ្វីវាជាភារៈសម្រាប់បញ្ញខណ្ឌនឹងទេ តាជារៀបជាធិមរណៈអកុសលវិបាកការព្រាត់ប្រាស វ័យទាំងអស់នឹងប្រព្រឹត្តទៅជាមួយនឹងខណ្ឌនឹងទេតាហ្នឹងឯង។ កាលណាបើកំណត់បញ្ញខណ្ឌនឹងជាភារៈបានថាត្រូវដាក់ចុះហើយ វាមិនមែនរឿងដែលយើងត្រូវទៅដោះស្រាយធ្វើម៉េចកុំឲ្យចាស់ ធ្វើម៉េចកុំឲ្យឈឺ ធ្វើម៉េចកុំឲ្យស្លាប់ អានឹងវាលែងជាបញ្ហាដែលត្រូវទៅដោះស្រាយហើយ។ ការដោះស្រាយគឺកំណត់នាមរូបតែប៉ុណ្្នឹងទេ។ កាលណាបើកំណត់នាមរូបនឹងច្បាស់ឡើង ការទៀមទាជីវិតរស់នៅក៏ត្រូវតែថយចុះ ពីព្រោះសំបីរស់នៅក៏ជានាមរូប មានយើងបានរស់ឯណា។ ដូច្នេះនាមរូបប្រព្រឹត្តទៅដោយជារៀបជាធិបរណៈ មិនអាចបេះចេញឲ្យដាច់បានទេ។ មាននាមរូបហើយកុំឲ្យចាស់ កុំឲ្យឈឺ កុំឲ្យស្លាប់ កុំឲ្យមានវិបាកកម្ម មិនបានទេ បេះចេញមិនបានទេ ពីព្រោះវាជាលក្ខណៈប្រចាំសង្ខារធម៌ហ្នឹងហើយ។ នាមរូបហ្នឹងវាមិនបានខ្វល់នឹងខ្លួនឯងចាស់ឈឺស្លាប់អីដែរ ខ្វល់ដោយអំណាចនៃកិលេសដែលចាប់ប្រកាន់នេះទេតើណា។ អញ្ចឹងគឺថាបញ្ហាមិនមែនអ្នកដទៃធ្វើឲ្យទេ គ្រប់រឿងទាំងអស់វាអាស្រ័យនឹងកិលេសរបស់យើង។ ចឹងការកំណត់នាមរូបជាគន្លឹះនៃការដោះស្រាយគ្រប់បញ្ហាទាំងអស់ ហើយអត់មានចាំបាច់ពីគ្រោះយោបល់សូមការព្រមព្រៀងអីពីអ្នកដទៃទេ។ ដូចយើងចរចាបើថាបតលឲ្យសុខចិត្តទាំងអស់គ្នាអីចឹងទៅណា អានឹងបានវិសន្តិភាព ហើយគេមិនព្រមវានៅតែច្បាំងគ្នាអីចឹង អានេះអត់ទេ អត់មានចាំបាច់ភាគីទី2ទី3អីទេ គឺដោយអំណាចនៃបញ្ញារៀងព្រះអង្គរៀងខ្លួន សន្តិភាពនៅក្នុងចិត្តសន្តាននឹងឯង ព្រោះមានភារៈដាក់ចុះ។ មានភារៈដាក់ចុះហើយ មិននៅតែមានបញ្ញខណ្ឌទៀត ថាដាក់ចុះនៅភារៈហ្នឹង គឺវាកំចាត់បងសេចក្តីប្រកាន់ក្នុងបញ្ញខណ្ឌទេតា វាមិនមែនចេះតែស្លាប់ទៅណា នៅរស់ក៏នៅទៅ ការដែលនៅរស់នេះវានៅបញ្ញខណ្ឌដែលជាអារម្មណ៍នៃសេចក្តីស្ងប់នឹងហើយតា។ អានឹងដែលដាក់ចុះនៅភារៈហ្នឹង គឺការកំចាត់បងនៅសេចក្តីប្រកាន់ហ្នឹងជាឈ្មោះនៃព្រះនិព្វានណា។ ការដាក់ចុះនៅភារៈហ្នឹងគឺការកំចាត់បងនៅឆន្ទរាគៈនឹងឯង ការកំចាត់បងនៅឆន្ទរាគៈនឹងឯងជាការរលាស់ចោលនៅបញ្ញខណ្ឌ ការរលាស់ចោលនៅបញ្ញខណ្ឌនឹងឯងដែលឈ្មោះថានិសរណដ្ឋោ ជាអត្តនៃព្រះនិព្វានណា។ អញ្ចឹងមិនមានព្រះនិព្វានអ្វីដទៃដែលនឹងថាយើងត្រូវឲ្យបានព្រះនិព្វាននឹងទៅនោះទេ។ ព្រះនិព្វានអត់មានចាំបាច់ដែលយើងត្រូវបាននៅព្រះនិព្វាននឹងដោយបរមត្ត។ បើយើងនិយាយជាវោហា ហើយនឹងយើងនិយាយឲ្យស្ដាប់គ្នាទៅ នៅត្រង់ការរំលត់កិលេសតណ្ហា រំលត់ការខ្វាយខ្វល់នឹងដែលឈ្មោះថាយើងបានដល់នៅព្រះនិព្វាននោះ ក៏ប៉ុន្តែវាអត់មានប៉ះពាល់ដោយគិតថេប្រកម្មតែខ្លួនយើងអ្នកដល់អ្នកបានអ្នកសម្រេចអីទេ។ កាលណាបើកំណត់ដឹងនៅនាមរូបហើយ ដកសកាយទិដ្ឋិហើយ វាមានស្អីទៀតដែលចាំបាច់ត្រូវការឲ្យយើងដើម្បីបាននៅអ្វីទាំងអស់ហ្នឹង ខ្វល់រវល់ទៅសពគ្រប់សពបែបសពប្រការអី? ព្រះអរិយបុគ្គលដែលយើងបានឮមកថាបានសម្រេចមគ្គផលរហូតដល់ព្រះអរហន្តអីហ្នឹង កាលដែលមិនតន់កំណត់នៅបញ្ញខណ្ឌហ្នឹង វាចិត្តតែយើងគិតថាអ្នកដតីបានសម្រេចមគ្គផលជាព្រះអរិយបុគ្គល យើងអត់តន់បាន យើងនៅបថុជនអីចឹងទៅ អាហ្នឹងវាជាការដែលនៅដោយសកាយទិដ្ឋិហ្នឹង ចេះតែព្រមទទួលសម្គាល់ថាមានយើងអញ្ចឹងទៅ តែដល់ទៅបានជួបនឹងពធរំលឹកដាស់តឿនទៅ នាមរូបមានគ្រប់អង្គគ្រប់គ្នាទេ តើស្ថិតនៅក្នុងឧបនិស្ស័យរៀងរៀងខ្លួន ដែលអាចមកកំណត់ដឹងនាមរូបនឹងបាន មានចាំបាច់ទៅសូមនាមរូបពីណាណា គ្រប់គ្រាគ្រប់ពេលវេលាហ្នឹង សិក្សាសង្កេតពិនិត្យតាមដែលបានស្ដាប់រាប់រយពាន់ដងមកហើយនឹងទៅ សង្កេតពិនិត្យទៅឲ្យឃើញលក្ខណៈ ឲ្យឃើញកិច្ចរបស់នាមរូបនឹងមួយលក្ខណៈមួយលក្ខណៈទៅ នឹងបានសបាយរីករាយត្រង់ដែលអត់មានយើងនឹង បានចេះបានដឹងធម៌របស់ព្រះអង្គនឹង អាចទទួលមរតកអំពីព្រះអង្គបានអញ្ចឹងហើយ ក៏បានដឹងថាកន្លឹះនេះចំណុចនេះគឺជាទីពឹង ត្រង់ដែលថាមិនចាំបាច់រកអីឲ្យខ្លួនឯងទៀតទេរបស់ក្នុងលោកនេះ ចិត្តនឹងតលេអីទៅតែហ្មងទៅណា មិនទៅដណ្ដើមអីពីអ្នកដតីដែលបានទេណា ឃើញសន្តានព្រះអរិយបុគ្គលដែលអត់មច្ឆរិយៈ គឺសេចក្តីកំណាញ់ទេ អត់មានអ៊ីសាការចំណែនទេគឺហ្នឹងហើយ នឹងឧបកិលេសផ្សេងផ្សេងទៀតណ មិនមាននៅក្នុងព្រះសោតាបត្តិហ្នឹង។ មកពីអី? មកពីកំណត់ដឹងនាមរូបហ្នឹង នាមរូបមានគ្រប់អង្គគ្រប់គ្នាហ្នឹងណា វាក្រតែពីបានស្ដាប់ពធហ្នឹងតែប៉ុណ្្នឹងឯងចឹង ដល់ទៅបានស្ដាប់ហើយមានចិត្តទន់ភ្លន់ ពធហ្នឹងគួរដល់ការណែនាំបានអញ្ចឹងទៅ អប់រំបានឲ្យតែពុទ្ធបរិស័ទយើងបានទទួលយកអត្ថសេចក្តីនៃពធ ហើយដឹងថាអាចអប់រំបាននឹង គឺថាសេចក្តីព្យាយាមប្រព្រឹត្តទៅរៀងរៀងខ្លួនចឹងឯងចឹងហើយ អត់មានសច្ចធម៌នឹងមករត់មកកិច្ចមកពួនអីទេចឹងណា។ ឧបនិស្ស័យនៃបញ្ញានឹងនឹងបានឃើញពេលណាពេលហ្នឹង ការពិតនឹងឯងចឹង សេចក្តីពិតមានស្រាប់ហើយ តើមានរឿងអីដែលយើងត្រូវមកអន្ទះអន្ទែងសវាសទិញរੂអីក្នុងលោក បើវាអត់មានយើងផងហ្នឹង មានតែទ្វារវិថីចិត្តដែលដឹងនៅអារម្មណ៍ហ្នឹងហ្នឹងឯង មានយើងអ្នករស់នៅអីក្រៅពីវិថីចិត្តតាមទ្វារទាំង6 មុនទៅណាមកណា ញាតិញោមធ្វើអីសឹងលក់ ញាតិញោមសម្រានលក់ភ្ញាក់មក សិតទៅវិថីចិត្តកើតឡើងប៉ុណ្ណឹងហើយ ទៅវិថីចិត្តនេះវាត្រូវការអី ដឹងអារម្មណ៍ហើយវារលត់ទៅសោះហ្នឹងហើយ នឹងកំណត់បានទេតើទេ ឲ្យតែបានស្ដាប់អញ្ចឹងរឿយរឿយរលឹកបាន ព្រោះធัวពិសោធន៍បានណា មានពិតប្រកបណា ធัวពិសោធន៍បានមានមែន ឥឡូវហ្នឹងស្ដែងស្ដែងអញ្ចឹង មិនមែនសម័យសម័យមិនដឹងធัวនឹងនៅណា ធัวគ្រាន់តែសន្មត់អីទៅណា ជាបរមត្តមានពិត ជីវិតរាល់ថ្ងៃហ្នឹង ធัวទាំងអស់ហ្នឹងជាតើដែលមាននោះហ្នឹងឯង។ អញ្ចឹងគឺថាពុទ្ធបរិស័ទយើងបានចេះដឹងធម៌របស់ព្រះអង្គនឹងហើយ នឹងហើយមរតកដែលត្រូវទទួល គឺសតិប្បដ្ឋានបរិបត្តិបាននឹងឯងចឹង សូមពុទ្ធបរិស័ទរីករាយជ្រះថ្លាណាទៀតណា ប៉ុន្តែក្នុងការសិក្សាពធទាំងត្រេកអរក្នុងការមិនប្រាថ្នាវិញណា មិនលំបាកហត់នឿយ ហើយមិនចេះគ្រប់គ្រាន់ មានទុកមានទោស ធ្លាក់ចុះកម្មបាយភូមិនរកប្រែតអីទៅដាប់ទៅដួសលហេមលហាម មិនបានចេះស្ដាប់ធัวអីទៅទៀតវែងឆ្ងាយណាស់។ ឥឡូវមានឱកាសល្អក្នុងពេលវេលាយ៉ាងខ្លីខ្លីមែន ប៉ុន្តែខ្លឹមសារអាចនឹងកំណត់នាមរូបនឹងបាន អស់បញ្ហារឿងអាយុវែងអាយុខ្លីអីហ្នឹងណា មួយខណៈដែលមានបញ្ញាឃើញការកើតរលត់នៃនាមរូប ប្រសើរជាងរស់នៅអស់រយនៃឆ្នាំដែលអត់មានបញ្ញាឃើញការកើតរលត់នៃនាមរូប។ វាមិនមែនរឿងយើងទៀមទាពេលវេលាយូរអីទៅទេ នឹងឯងគឺជាគុណនៃបញ្ញាដែលប្រព្រឹត្តទៅដោយក្តីជាយាមក្នុងការកំណត់ដឹងខណៈនេះឥឡូវនេះ ឲ្យតែមិនមែនយើងហើយ វាមានយូរយូរនឹងមកធ្វើអី យូរក៏វាមិនមែនយើងដដែល នាមរូបតគ្នាដដែលណា។ មច្ឆេចេណោកហេសសិ បើមិនប្រកាន់ខណ្ឌជាកណ្ដាលនឹងហើយ វាមានទៀមទារយូរមកធ្វើអីណា អត់មានទៀមទារយូរអីទេចឹង។ ការដែលកំណត់នៅនាមរូបនឹងហើយ ប្រសិជ្ជៈសេចក្តីប្រកាន់នឹងឯងទៀតនឹងដែលមិនទៀមទាអ្វីទៀតទាំងអស់។ ការកំណត់ដឹងនៅនាមរូបនឹងមានប្រយោជន៍ មានតម្លៃដល់ក្រៃលែង សមស្របទៅដោយបច្ច័យច្រើនណាស់ ទាំងបច្ច័យខាងក្នុងគឺបុណ្យកុសល ឧបនិស្ស័យ បារមី យោនិសោមនសិការៈ ឧបការៈពីខាងក្រៅគឺយើងបានជួបពធក្នុងឱកាសពេលវេលាដ៏ក្រជាទីបំផុតនឹងឯងទាំងណា សំណោះណាស់។ ពេលបានស្ដាប់ធัวហើយនឹងនិយាយរហូតតាំងពីដើមដល់ចប់ តាមប៉ុនកន្លែងខ្លះចឹងនឹងឯងចឹង វាមិនមែនថាមិនបានស្ដាប់តែគាត់នោះណា វារំខានសមាធិអ្នកសំដែង អ្នកស្ដាប់អីចឹងទៅទៀតហ្នឹងឯង។ ហើយមិនមែនរំខានតែពេលហ្នឹង អ្នកស្ដាប់ 20 30 នាក់ 100 នាក់ហ្នឹង វារំខានណាមកក្នុងខ្សែអត្តធัวអីចឹងទៅទៀត អាហ្នឹងសំណោះណោះណាស់ហើយ។ មិនដឹងគេថាទីពឹងអីទេ និយាយនឹងនិយាយណាស់ យប់ទៅថ្ងៃ ពេលណាក៏និយាយបានដែរ ពេលសំដែងធัวនិយាយដែរហ្នឹងឯង។ វាដូចជាថាមួយម៉ាត់មួយម៉ាត់គាត់នោះវាថ្លៃណាក៏ប៉ុណ្ណាប៉ុណ្ណីអីទៅ ប៉ុន្តែតាមពិតដោយសារវាអត់ដឹងណា វាគ្រោះថ្នាក់ត្រឹមតែអត់ដឹងនឹងឯងទៅណាហ្នឹងឯង មិនដឹងជាត្រូវថាម៉េចទៀតហ្នឹងឯង។ បើវាអត់ដឹងហើយណា វាដូចតែយើងធ្លាប់អត់ដឹងមកតែអញ្ចឹងដែរហ្នឹងឯង បានជាមិនតាន់មានសិលហ្នឹង បានជាឥឡូវហ្នឹងនៅតែខឹងហ្នឹងណា សិតតែនៅក្នុងរឿងអត់ដឹងហ្នឹងឯងចឹង។ ក៏ប៉ុន្តែការដែលយើងបានដឹងផ្ដើមដោយការកំណត់នាមរូបហ្នឹងនឹងឯង ទោះជានៅលោភៈក៏កំណត់លោភៈបាន ទោះជានៅទោសៈក៏កំណត់ទោសៈបាន លោភៈទោសៈហ្នឹងក៏មិនចម្រើនទៅខ្លាំងក្លា ដោយសារថាសតិប្បដ្ឋាននឹងឯងជាគ្រឿងរារាំងនៅអកុសលទាំងអស់ហ្នឹង ដោយអំណាចកិច្ចរបស់សតិប្បដ្ឋានហ្នឹងតែប៉ុណ្្នឹងទេ។ ហើយសតិប្បដ្ឋានហ្នឹងគឺមានកិច្ចមាននទីរលឹកដឹងការពិត ក៏ប៉ុន្តែដោយសារការដឹងនឹងឯងបានជាហាមឃាត់អកុសលផ្សេងផ្សេងអាហ្នឹង។ បើដូចជាថាកិច្ចនាទីដែលយើងកាន់កបិតចិត្តបន្លែចិត្តផ្លែឈើអីហ្នឹង ប៉ុន្តែវាត្រូវសឹកដងជាធម្មតា តែការដែលចាប់ហ្នឹងមិនមែនបំណងឲ្យសឹកដងអីណា ចាប់ដើម្បីធ្វើកិច្ចការងារ។ យ៉ាងណាមិញកិច្ចរបស់សតិបញ្ញាហ្នឹងគឺរលឹកដឹងការពិត ហើយនឹងកំណត់ការពិត ក៏ប៉ុន្តែជាមួយគ្នានឹងការរលឹកដឹង ជាមួយនឹងគ្នាកំណត់ហ្នឹង វាត្រូវសឹកអាសវៈកិលេស។ ការដែលនឹងត្រូវលះបង់នៅតណ្ហាហ្នឹងមានដោយសារកិច្ចរបស់សតិបញ្ញា តែកិច្ចរបស់សតិបញ្ញាហ្នឹងមិនមែនជាចេតនាដែលព្រឹត្តទៅដើម្បីលះបង់អកុសលយ៉ាងនេះយ៉ាងនោះ ហើយធ្វើយ៉ាងនេះយ៉ាងនោះ គឺអត់ទេណា មិនមែនដូចជាចេតនាកុសលដែលព្រឹត្តទៅក្នុងទាន ក្នុងសិល ក្នុងសមថៈទេ។ អានឹងគឺថាវាឈោមមុខជាមួយគ្នានឹងអកុសលទាំងអស់ហ្នឹង ក៏ប៉ុន្តែក្រន់តែជាការលះស្លឹកលះមេឃ ឬក៏គ្របសង្កត់តែប៉ុណ្ណឹង។ តែដល់ទៅកិច្ចបតិដ្ឋានវិបស្សនា គឺជាកិច្ចរលឹកដឹងសច្ចធម៌ជាការពិត។ ដល់ទៅដឹងការពិតនេះណា មានរឿងអីដែលនឹងត្រូវថាមិនចាំបាច់ដឹង បើការពិតនឹងឯងមានជាសច្ចធម៌ក្នុងលោកហើយ ព្រះអង្គទ្រង់ត្រាស់ដឹងឃើញថាដឹងការពិតគឺជាប្រយោជន៍ អ្នកណាក៏ដោយឲ្យតែបានដឹងការពិតគឺមានប្រយោជន៍ ត្រង់សតិសម្បជញ្ញៈភ្ញាក់ខ្លួនមិនទទួលភារៈនៃវដ្តសង្សារតទៅទៀត។ អញ្ចឹងគឺព្រះអង្គសម្ដែងពីសច្ចធម៌នឹងឯង ធម្មទេសនាប្រកាសសភាវៈលក្ខណៈ អ្នកស្ដាប់នឹងសិក្សាការពិតបែរទៅជាកំចាត់បងអវិជ្ជា ហើយកិលេសនានា តណ្ហា បាទាន អភិសង្ខារ ក៏អស់ទៅជាមួយគ្នានឹងអវិជ្ជាដែលរលត់ទៅនឹងឯងទៀតនឹង គឺបញ្ចប់ វត្តសង្សារ បញ្ចប់ភារកិច្ច បញ្ចប់ការរវល់ ដោយសារតែបានដឹងនៅនាមរូបហ្នឹងតាមសេចក្តីពិតនឹងឯង។ តណ្ហខយៈរតោហោតិ សមាសម្ពុទ្ធសាវកោ ទាំងសូមអនុមោទនីណា។ ទុក្ខបត្តាចនេនតុងខាភយាបន្តាចនិភយាសោកម្មបន្តាចនិសោកាតសំពេបេបានិឡាណា។ សូមថ្វាយព្រះរាជកុសលដល់សម្ដេចចឹងណា។